ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃរបស់តារាក្នុងស្រុករបស់យើងចា៎អត្ថបទព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថាទីបំផុតលោកប៉ែនចម្រុងបានបង្ហោះវីដេអូ Pre-wedding របស់ខ្លួននិងភរិយាសំគ្នាណាស់ដើម្បីឲ្យជ្រាបកាន់តែច្បាស់ពីរឿងរ៉ាវទាក់ទងទៅនឹងរូបថត Free Wedding របស់លោកប៉ែនចម្រុងដែលបានលាក់ជាអាតកំបាំងក្រោយពេលរៀបការទើបលោកទម្លាយរូបមួយនេះគឺជាវីដេអូឈុតឆាក Free Wedding បែបបុរាណនិងនាងមច្ឆាគួរឲ្យសរសើរថែមទាំងល្អមើលខ្លាំងណាស់ដើម្បីឲ្យជ្រាបកាន់តែច្បាស់ក៏ដូចជាបានឃើញនូវទិដ្ឋភាពរបស់លោកកាន់តែច្បាស់សូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្ថបទព័ត៌មាននេះតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តចុច Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណងផ្សេងមិនគេបងអស់ផងដែរពី Channel យើងខ្ញុំចា៎ដូចដែលប្រិយមិត្តបានជ្រាបហើយថានៅការពិពេលថ្មីនេះលោកប៉ែនចម្រុងបានបង្ហោះវីដេអូ Free Wedding របស់ខ្លួននិងភរិយាដែលមានរៀបចំឡើងយ៉ាងប្លែកភ្នែកគួរឲ្យចាប់អារម្មណ៍ជាមួយនឹងឈុតឆាកជាច្រើនបូករួមនឹងការចាលើកស្ទួយសម្លៀកបំពាក់ជាច្រើនសម័យយ៉ាងគួរឲ្យចាប់អារម្មណ៍តែម្ដងមិនតែប៉ុណ្ណោះនៅក្នុងនោះលោកក៏បានរួមបញ្ចូលជាមួយនឹងឧបករណ៍ភ្លេងខ្មែរមួយចំនួនដែលធ្វើឲ្យកាន់តែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងស្របពេលនេះតែស្របពេលនៅក្នុងនោះមានឈុតឆាកព្រះនាងមច្ឆាក៏ដូចជាស្លៀកពាក់បែបសម័យលង្វែកនិងសម័យបុរាណយ៉ាងស្អាតបន្ទាប់ពីបានទស្សនាវីដេអូនេះហើយមកធ្វើឲ្យអ្នកគាំទ្រជាច្រើននាំគ្នាសរសើរដល់លោកប៉ែនចម្រុងគ្រប់គ្នាដែលបានមានគំនិតថតបែបនេះយ៉ាងប្លែកមិនណានឹងគួរឲ្យចាប់អារម្មណ៍យ៉ាងខ្លាំងខុសពី Free Wedding អ្នកដតៃទៀតគួររំលឹកផងដែរតានៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019នេះជាថ្ងៃមង្គលការរបស់លោកប៉ែនចម្រុងនិងមានវត្តមានតារាល្បីៗជាច្រើនដួងមកចូលរួមក្នុងកម្មវិធីនេះផងដែរប្ររពឡើងចាំអធិកអធមតែម្ដងហើយចាដូច្នេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវលោកប៉ែនចម្រុងគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីបន្តទៀតពី Channel យើងខ្ញុំសូមមេត្តាចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា